ជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានម៉ូដបោចុងសក់មួយម៉ូដទៀតហើយដែលនឹងបង្ហាញជូនដល់អ្នកទាំងអស់គ្នាម៉ូដនេះដែរគឺស្រដៀងនឹងម៉ូដមុនដែលនាងខ្ញុំធ្លាប់បានបង្ហាញអ្នកទាំងអស់គ្នាម្ដងរួចមកហើយតែខុសត្រង់ថាម៉ូដនេះនាងខ្ញុំហាយឡាយជា2ពណ៌ តើអ្នកទាំងអស់គ្នាចូលចិត្តហាយឡាយឬក៏ចូលចិត្តពណ៌សុទ្ធតែមួយពណ៌តោះឥឡូវដើម្បីកុំឲ្យខាតពេលយូរយើងចាប់ផ្ដើមទាំងអស់គ្នាជាដំបូងយើងត្រូវគូចអំបោះបែបនេះបន្ទាប់មកយើងត្រូវចាក់កន្ទុយកណ្ដុរចំនួន6បន្ទាប់មកយើងត្រូវភ្ជាប់គ្នាឲ្យចេញជារាងរង្វង់បែបនេះ រួចរាល់ហើយយើងត្រូវចាក់កន្ទុយកណ្ដុរចំនួន 6 ឡើងលើសំទោសគឺយើងចាក់ចំនួនតែ 5 ទេបន្ទាប់មកយើងត្រូវគួចអំបោះដោយសូត្រចូលទៅក្នុងរន្ធទី 4 រួចហើយយើងត្រូវចាក់កន្ទុយកណ្ដុរចំនួន 1 ហើយបន្តចាក់ single crochet ចូលទៅក្នុងរង្វង់របស់យើងនេះចំនួន 8 ដង Okay, នៅពេលដែលបាន single crochet ចំនួន 8 ហើយដូច្នេះអ្នកទាំងអស់គ្នាត្រូវភ្ជាប់ទៅនឹង single crochet ដែលនៅដើមគេ ចាំពេលភ្ជាប់រួចរាល់ហើយយើងត្រូវបន្តចាក់កន្ទុយកណ្ដុរចំនួន 1 ឥឡូវនេះខ្ញុំធ្វើការភ្ជាប់សាថ្មីដោយសារយើងភ្ជាប់លើកមុននោះវាអត់ចំត្រង់ប៉ុណ្ណោះបានល្អអូខេឥឡូវនេះគឺយើងភ្ជាប់បានល្អហើយពេលភ្ជាប់រួចហើយយើងត្រូវចាក់កន្ទុយកណ្ដុរចំនួន 1បន្ទាប់មកអ្នកទាំងអស់គ្នាត្រូវយកវាមកភ្ជាប់នៅប្រឡោះខាងដើមដូចក្នុងរូបដែលនាងខ្ញុំបង្ហាញ โอเคឥឡូវរួចរាល់ហើយដូច្នេះយើងត្រូវគួចអំបោះរំកិលចុះមកក្រោមរបៀបនេះនៅពេលនេះគឺយើងបានកញ្ចំផ្កាមួយហើយរួចហើយយើងត្រូវបន្តចាក់ single crochet ចូលទៅក្នុងរង្វង់របស់យើងនឹងចំនួន 2 ដងហើយនឹងបន្តចាក់មួយទៀតបន្ទាប់មកត្រូវចាក់ កន្ទុយកណ្ដុរចំនួន 5 ដដែលរួចហើយត្រូវគួចចូលទៅក្នុងប្រឡោះទី 4 ដូចមុននឹងបន្តចាក់កន្ទុយកណ្ដុរចំនួន 1 ហើយបន្តចាក់ single crochet ចូលទៅក្នុងរង្វង់នោះចំនួន 8 ដងទៀត បាន 8 ហើយអ្នកទាំងអស់គ្នាត្រូវភ្ជាប់ដូចមុននឹងបន្តចាក់កន្ទុយកណ្ដុរចំនួន 1 ហើយភ្ជាប់វាទៅនឹងប្រឡោះខាងដើមទៀត
េលភ្ជាប់រួចរាល់ហើយយើងត្រូវរំកិលអំបោះចុះមកក្រោមដោយធ្វើរបៀបនេះឥឡូវនេះគឺយើងបានកញ្ចុំផ្កាពីរហើយគឺវាមានរាងមូលបែបនេះដូច្នេះអ្នកទាំងអស់គ្នាត្រូវធ្វើបែបនេះដដែលដដែលរហូតតតែអស់នោះយើងនឹងបានទាំងអស់6កញ្ចុំផ្កាឥឡូវនេះកញ្ចុំផ្កាទី6របស់យើងនឹងជិតរួចរាល់ហើយដូច្នេះខ្ញុំត្រូវភ្ជាប់វាទៅនឹងផ្នែកខាងដើមដូចមុនរួចហើយអង្កិលរួចហើយរំកិលអំបោះចុះមកក្រោមនឹងបន្តចាក់ single crochet ចូលទៅក្នុងប្រឡោះចំនួន2ទៀតអូខេឥឡូវរួចរាល់ហើយដូច្នេះយើងត្រូវភ្ជាប់ទៅនឹងកញ្ចុំផ្កាមួយទៀតដើម្បីគួចអំបោះជាការស្រេចឥឡូវនេះគឺយើងអាចកាត់អំបោះចេញបានដូច្នេះកញ្ចុំផ្ការបស់យើងនឹងផ្នែកខាងលើគឺយើងធ្វើបានរួចរាល់ចំនួន6ហើយគឺវាមានរាងបែបនេះជាបន្តអ្នកទាំងអស់គ្នាត្រូវហាយឡៃអំបោះថ្មីមួយទៀតរបៀបភ្ជាប់អំបោះថ្មីគឺអ្នកទាំងអស់គ្នាត្រូវសូកចូលទៅក្នុងប្រឡោះណាមួយនៃ single crochet របស់យើងដែលដូចរូបដែលនេះខ្ញុំបានបង្ហាញ single crochet នេះដែរគឺវាស្ថិតនៅពីមុខកញ្ចុំផ្កាណាមួយរបៀបភ្ជាប់គឺធ្វើបែបនេះបន្ទាប់មកអ្នកទាំងអស់គ្នាត្រូវបន្តចាក់ single crochet មួយទៀតចូលក្នុងប្រឡោះបន្ទាប សំតោះនេះខ្ញុំចាក់ច្រឡំគឺអ្នកទាំងអស់គ្នាត្រូវបន្តចាក់មកផ្នែកម្ខាងទៀតដោយត្រង់ដែលខ្ញុំបានបង្ហាញគឺអ្នកទាំងអស់គ្នាត្រូវចាក់ផ្នែកខាងឆ្វេងនៃកញ្ចុំផ្ការបស់យើងគឺអ្នកទាំងអស់គ្នាត្រូវសូកបញ្ចូលបែបនេះអូខេឥឡូវនេះយើងគួចអំបោះរួចរាល់ហើយដូច្នេះយើងត្រូវបន្តចាក់កន្ទុយកណ្ដុរចំនួន8នៅពេលដែលចាក់បាន8ហើយអ្នកទាំងអស់គ្នាត្រូវពត់មកក្រោយដូចក្នុងរូបបែបនេះឥឡូវនេះគឺយើងត្រូវត្រឡប់ការដើម្បីឲ្យយើងនឹងងាយស្រួលគួចអំបោះហើយរបៀបភ្ជាប់គឺភ្ជាប់បែបនេះអូខេឥឡូវនេះគឺយើងភ្ជាប់រួចរាល់ហើយរួចហើយយើងត្រូវបន្តចាក់កន្ទុយកណ្ដុរចំនួន2ឥឡូវនេះគឺកញ្ចុំផ្ការបស់យើងវាមានព្រៀង2ស្រទាប់បែបនេះដោយជាបន្តនឹងគឺយើងចាប់ដើមត្រូវចាក់បង្គោលរបងចូលទៅក្នុងស្រទាប់ខាងក្រោមហើយបង្គោលរបងនេះដែរគឺចាក់ចំនួន18
Okay, nè bè đẹp bán bằng câu rộp bóng chùm nôn đọc rộng bầy hai nè tình ốc nít rơi dô vì mập chóp nơi bằng câu rộp bóng để nơi khẳng đám kê. Nụ dơ nâng bán kênh chông ca phân hay khẳng kram rộp biếp nì. Bằng tọa mắt trời chạy cân tươi cân đo chùm nôn bí. Hai trời mập chóp vì nơi phân hay khẳng đám đôi khẳng rộp. โอเคឥឡូវរួចរាល់ហើយដូច្នេះអ្នកទាំងអស់គ្នាត្រូវបន្តចាក់ស៊ីងលក្រូឆេចូលទៅក្នុងប្រឡោះបន្ទាប់ហើយស៊ីងលក្រូឆេនេះដែរអ្នកទាំងអស់គ្នាត្រូវចាក់ចំនួន2ដោយចូលប្រឡោះនីមួយៗ đám bay chỗ đó trót top cả tí pí nè tiếng óc nia trơ bẩn to chạm đôi khung rụp đai nia khi ông bàn bằng hang cứ dường trơ cho bóng bó tới phần này càng sạm đáy nay gần chôm ca bẩn to ok bếp cho bị rò háo dường bẩn to chạm cần tôi cần đo chấm muôn đám bay đôi muôn tiền hai trò lọc ca đã bao dương đang bay nghe sụp chọp hai đã biếp chọp cứ dâm chọp mà phần này khẳng chơi tay vinh rồi hai dương bằng to chạy cần tươi cần đo chậm nguồn pi nâng bằng to chạy bằng câu rộp bó chậm nguồn đọc rằm bay châu thực nông rồng vông rộp bó dương ត្រង់ស្រទាប់នេះដែរនៅពេលដែលអ្នកទាំងអស់គ្នាចាក់បង្កោរបងបាន3ហើយដូច្នេះអ្នកទាំងអស់គ្នាកំតត់បន្តទៅទៀតដោយអ្នកទាំងអស់គ្នាត្រូវយកវាមកភ្ជាប់ទៅនឹងត្របកការទី1ដោយអ្នកទាំងអស់គ្នាត្រូវរាប់ចំនួនបង្កោរបងទី3ដែរហើយបន្តមកត្រូវភ្ជាប់បែបនេះអូខេពេលដែលអ្នកទាំងអស់គ្នាភ្ជាប់បែបនេះរួចហើយទើបយើងត្រូវបន្តចាក់បង្កោរបងរបស់យើងនឹងចំនួន15ទៀត ករណីនេះដែរបើសិនជាអ្នកទាំងអស់គ្នាអត់ចង់ភ្ជាប់អញ្ចឹងទេអញ្ចឹងអ្នកទាំងអស់គ្នាអាចចាក់ជាត្របកដាច់ដាច់ពីគ្នាដោយលើកមុនក៏បានដែរហើយនៅពេលដែលយើងចាក់រួចហើយចាំយើងប្រើកាវយកមកបិទត្របកទាំងពីរហ្នឹងចូលគ្នាក៏បានដែរ ចំពោះវីដេអូមុននោះពេលដែលចាក់ហើយនោះគឺនាងខ្ញុំ អត់បានពេលដែលចាក់ហ្នឹងគឺនាងខ្ញុំអត់បានភ្ជាប់ត្របកគ្នាជាមួយគ្នាពេលដែលកំពុងចាក់នោះទេគឺនាងខ្ញុំពេលដែលចាក់ហើយទើបប្រើកាវបិទតាមក្រោយដូច្នេះបើសិនជាបងប្អូនគិតថាវិធីមួយណាងាយស្រួលដូច្នេះបងប្អូនអាចធ្វើវិធីនោះទៅ โอเคនៅពេលដែលបាន18បង្កោរបងហើយអ្នកទាំងអស់គ្នាត្រូវយកមកវាមកភ្ជាប់នៅបង្កោរបងដើមដូចមុនទៀតពេលដែលភ្ជាប់បានហើយអ្នកទាំងអស់គ្នាត្រូវបន្តចាក់កន្ទុយកណ្ដោចំនួន2ហើយភ្ជាប់វានៅផ្នែកខាងដើម នៅពេលនេះគឺយើងបានត្របកផ្កាយើងចំនួន2 ហើយ
ដូច្នេះបងប្អូនទាំងអស់គ្នាត្រូវបន្តចាក់បន្តទៅទៀតរហូតតតែអស់នោះយើងនឹងបានចំនួន 6 ស្រទាប់ផ្កាតឥឡូវនេះយើងចាប់ផ្ដើមចាក់ស្រទាប់ទី 6 ទាំងអស់គ្នា នៅពេលដែលនាងខ្ញុំពត់អំបោះរួចហើយ នាងខ្ញុំចាប់ផ្ដើមចាក់កន្ទុយកណ្ដោចំនួន 2 និងបន្តចាក់បង្គោលរបងចំនួន 18 ដូចមុន ទៀត ហើយលើកនេះក៏ដូចលើកមុនដែរអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាចាក់បានបង្គោលរបងចំនួន 3 ហើយអ្នកទាំងអស់គ្នាត្រូវភ្ជាប់ទៅនឹងស្រទាប់ផ្កាបន្ទាប់នៅពេលដែលយើងចាក់ភ្ជាប់ត្របកផ្កា 1 ហើយដូច្នេះអ្នកទាំងអស់គ្នាត្រូវបន្តចាក់បង្គោលរបងបន្តទៅទៀតរហូតដល់បានចំនួន 15 ឃើញនៅពេលដែលយើងចាក់បានបង្គោលរបងដល់ ទី 15 ហើយអ្នកទាំងអស់គ្នាត្រូវតែយកវាមកភ្ជាប់នៅត្របកផ្កា 1 ទៀតដោយអ្នកទាំងអស់គ្នាត្រូវភ្ជាប់រន្ធទី 3 ដោយត្របកផ្កាមុនដែរឥឡូវយើងភ្ជាប់រួចរាល់ហើយដូច្នេះអ្នកទាំងអស់គ្នាត្រូវបន្តចាក់កន្ទុយសំទោសគឺបន្តចាក់បង្គោលរបង 3 ទៀតនោះយើងនឹងបានបង្គោលរបងទាំងអស់ចំនួន 18 ដដែល ឥឡូវនេះបង្គោលរបងយើងបានចំនួន 18 ហើយដូច្នេះយើងត្រូវភ្ជាប់ទៅនឹងបង្គោលរបងផ្នែកខាងដើមដើម្បីទទួលបានកញ្ចុំផ្កា 1 ទៀត ហើយចាក់កន្ទុយកណ្ដោចំនួន 2 រួចភ្ជាប់វាមកផ្នែកខាងដើម នឹងបន្តចាក់ single crochet ចូលទៅក្នុងប្រឡោះខាងក្រោម Okay, ឥឡូវនេះគឺរួចរាល់ហើយអ្នកទាំងអស់គ្នាអាចកាត់អំបោះចេញបាន បន្ទាប់មកយើងត្រូវយកបញ្ចូលទាញចុងអំបោះចូលក្នុង Okay, ឥឡូវនេះគឺផ្ការបស់យើងរួចរាល់ហើយ ដូច្នេះអ្នកទាំងអស់គ្នាត្រូវទាញវាបែបនេះដើម្បីឲ្យផ្ការបស់យើងនោះវាមានរាងមូលមូលហើយដើម្បីឲ្យកញ្ចុំផ្ការបស់យើងផ្នែកខាងលើនោះអណ្ដែតនៅខាងលើដែរផ្នែកខាងក្រោយនៃផ្ការបស់យើងមានរាងបែបនេះហើយផ្នែកខាងមុខរបស់វានោះគឺស្រស់ស្អាតណាស់ ហើយជាបន្តនាងខ្ញុំដែលគួរវាដោយដាក់លេវមូលឬក៏អង្កាំពីលើតោះឥឡូវយើងចាប់ផ្ដើមភ្ជាប់ទាំងអស់គ្នា
ឥឡូវបិទរួចរាល់ហើយវាបិទជាស្រស់ស្អាតខ្លាំងណាស់ហើយជាបន្តយើងត្រូវភ្ជាប់វានឹងកៅស៊ូចងសក់ โอเคឥឡូវនេះរួចរាល់ហើយនាងខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងពេញចិត្តហើយនឹងធ្វើវានៅផ្ទះបងអ្នកទាំងអស់គ្នាពេញចិត្តសូមអ្នកទាំងអស់គ្នាជួយ Subscribe YouTube របស់នាងខ្ញុំផងដើម្បីនឹងទទួលបានវីដេអូថ្មីៗទៀតអរគុណច្រើនសូមជម្រាបលា